ិតជារន្ធត់ខ្លាំងណាស់បរិជនជាតិចិនម្នាក់បានស្លាប់និងស្ត្រីម្នាក់ទៀតរងរបួសធ្ងន់ដោយសារគ្រោះថ្នាក់ចរាចរណ៍ខេត្តព្រះសីហនុកាលពីរសៀលថ្ងៃទី19ខែកុម្ភៈឆ្នាំ2023បរិជនជាតិចិនម្នាក់បានស្លាប់និងស្ត្រីម្នាក់ទៀតបានរងរបួសធ្ងន់ដោយសារតែក្រឡាប់រថយន្តនៅលើផ្លូវល្បឿនលឿនភ្នំពេញខេត្តព្រះសីហនុហើយករណីនេះបានកើតឡើងត្រង់ចន្លោះគីឡូម៉ែត្រលេខ134និង135នៅក្នុងភូមិស្ទឹងឆាយឃុំស្ទឹងឆាយស្រុកកំពង់សិលាខេត្តព្រះសីហនុដោយរថយន្ត Long Cruiser មួយគ្រឿងពណ៌ខ្មៅដែលមានពាក់ស្លាកលេខភ្នំពេញ PAX1188ធ្វើដំណើរពីភ្នំពេញឆ្ពោះមកក្រុងព្រះសីហនុក្នុងល្បឿនមួយយ៉ាងលឿនមកដល់ចំណុចកាត់ហេតុបានផ្ទុះកង់ក្រោយក្រឡាប់ធ្លាក់ផ្លូវតែម្ដងហើយភ្លាមៗរថយន្តសង្គ្រោះរបស់មណ្ឌលសុខភាពស្រុកកំពង់សិលាបានចេញធ្វើសកម្មភាពជួយសង្គ្រោះដឹកសាកសពនិងជនរងគ្រោះទៅរក្សាទុកនិងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុដើម្បីប្រគល់ជូនស្ថានទូតចាត់ចែងបន្តហើយចំពោះអត្តសញ្ញាណជនរងគ្រោះពុំទាន់ត្រូវបានបង្ហាញនៅឡើយទេ។